នមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈរតនត្យស្សៈវន្តិមិខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំឧទ្ទិសដល់ចំពោះគុណនៃព្រះរតនត្រ័យមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយនិងព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាមីក្រូគេនឹងឮចឹងណាមកសលេងឯងព្រោះចងប់មីក្រូឮអីចឹងឯណៃណាមីក្រូលោកអើយក៏ប៉ុណ្ណាក្នុងលឺឲ្យស្រួយស្រេះហើយបន្តទៅទៀតសូមថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ដែលគង់នៅក្នុងទីនេះហ្នឹងហើយណាហើយបងថេតមកជួយរៀបចំបាសយើងហ្នឹងហើយណាព្រះអង្គគ្រូគង់នៅខាងឆ្វេងដៃនិមន្តមកពីវត្តឋានវត្តឋានមណីរតនារាមហ៎ទេតណាមនីរតនារាមណាអនួនមនីរាមនេះចេះតែកណាដែរបើខុសហើយអនួនមនីរាមហៅវត្តឋានតែដោយសេចក្តីគោរពជ្រះថ្លាតំណាងដល់គង់ខ្ពស់លោកម្ចាស់គ្រូព្រះកេតុធម្មោមន្សាយរាជាគណៈថ្នាក់ថ្នាក់ចាត់ថ្វាច្រឡំថ្នាក់តូឥឡូវថ្នាក់ចាត់ថ្វាទេណាអង្គគ្រូដោយសេចក្តីគោរពហើយសូមរាប់អានអ្នកដែលមានអាយុអរតនីព្រមមកមកតុកដែរគង់នៅក្បែរក្រែអីបានក្រែពីណាមកអង្គុយស្អាតផុសគេណាណាដាក់សំតាដាក់ក្រែ3ឯតំណងណានឹងហើយសូមចម្រើនពរញោមស្រីញោមប្រុសកូនចៅម្ចាស់ទានប្រធានបុណ្យទាំងអស់គ្នាពុទ្ធបរិស័ទទាំងអស់គ្នាដែលក្នុងទីនេះមានវត្តមាននៅគង់ពោះលោកមហាបាសិកាសុកអេមបើដែលខ្ញុំអន្តាវលោកអញ្ជើញមកចូលរួមក្នុងពិធីបុណ្យហ្នឹងហើយឲ្យពោក្រាមគេអត់មានអីសោះមកទៅសវត្តទេចឹងថ្ងៃនេះដូចជារាសីដាក់ដល់មីក្រូនោះវាដាក់ពីលើមកហើយពោក្រាមនេះដាក់សោមទៅទេដាក់ពីក្រោមមកទៀតរាសីថ្ងៃនេះណាសុំលោកបានមកវិញណាណែសុខសប្បាយទាំងអស់គ្នាទេញាតិញោមហ្នឹងហើយអ្នកអត់ឆ្លើយតិចអត់បានសុខសុខសប្បាយទេហ្នឹងសាធុកមកដល់យូរហើយហ៎ហ្នឹងហើយសាធុកលែងហ៊ានអត់ឆ្លើយទេខ្លាចអត់បានសុខពិធីបុណ្យយើងនេះគឺជាបុណ្យខួបគម្រប100ថ្ងៃប៉ុណ្ណាជូនចំពោះលោកតាប្រធាចារ្យណាបើកលើតិចជូនចំពោះលោកតាប្រតិជាខំផេងបាទលោកតាប្រតិជាខំផេងដែលគាត់បានធ្វើនៅកាលកិរិយាលះលោកនេះទៅកាន់លោកខាងមុខហើយរួមនឹងអ្នកម្ដាយពេវកែវត្រូវទេតែពេលកៅដែលបានធ្វើមរណភាពទៅ2ឆ្នាំកន្លងទៅហើយនឹងម៉ាក់អ៊ំឈ្មោះពេលមុត
ហ្នឹងចៅបោះតាប៉ែវណាអើកូនតែម្ដងហើយខឹមផេងនេះកូនបោះតាខឹមដែរបើសាធុនៅក្នុងថ្ងៃនេះគឺជាអតិថិថ្ងៃថ្ងៃសុខបើអតិថិថ្ងៃហ្នឹងគឺថ្ងៃសុខត្រូវហ្នឹងថ្ងៃសុខហ្នឹងណាត្រូវនឹងថ្ងៃសុខ3រោចរនោចខែមីបើឆ្នាំចសម្រាប់ពិសាក់ពុទ្ធសករាជ2562បើត្រូវនឹងថ្ងៃទី22ខែកុម្ភៈឆ្នាំ2019ហើយត្រូវប្រារព្ធទេសនានៅវេលាម៉ោង4ស្មានណានៅគេហដ្ឋានរបស់លោកស្រីខឹមចិនដាដែលស្ថិតនៅផ្ទះលេខ86ផ្លូវ58ប៉េភីហ្នឹងអីក៏ស្អីទៅចេះទៅភូមិរោងចក្រសង្កាត់គោកឃ្លៀងខណ្ឌ40រាជធានីភ្នំពេញហើយអ្នកផ្ដើមបន់នោះគឺលោកស្រីខឹមសាកនព្រមទាំងបុត្រនិងចៅមួយណាដែរហ្នឹងហ៎អីដាក់ឧបាសិកាទៅដាក់លោកស្រីចឹងក្មេងហ្នឹងលោកស្រីនេះអញ្ចឹងហ្នឹងហើយហើយលោកស្រីខឹមសោផាតនិងស្វាមីព្រមទាំងបុត្រនិងចៅមួយណានៅចម្រើនពរហ្នឹងណែអីបន្ទាប់ទី3នេះលោកស្រីខឹមចិន្តាម្ចាស់កេហដ្ឋានព្រមនិងស្វាមីព្រមទាំងបុត្រមួយណាដែរណោនៅខាងនោះមួយណានោះណោនៅខាងនោះងាកទៅវត្តបាំងណែបាំងបងស្រីខឹមចិន្តាបាត់កលេសទៅឃើញដល់លោកមហាឧបាសិកាសុកអ៊ីមខាងនោះក៏អត់អញ្ជើញមកខាងនេះខាងនេះក្តៅខាងនោះមានសិនតិចតាមើហ្នឹងហើយឥឡូវនៅក្នុងឱកាសពេលនេះខ្ញុំកណាអាត្មាភាពហើយលើកទី1ហ្នឹងញោមតាំងពីលើពនាមញោមមហាឧបាសិកាសុកអ៊ីមទៅមិនឃើញមុខថ្ងៃនេះឃើញប្រភពថ្ងៃហ្នឹងណាបងណាស្អាតដូចឬស្អាតដូចល្បីមែនញោមសោះស្គុះត្មងហ្នឹងហើយហើយញាតិញោមហើយនេះមិនខ្មៅតែយើងអញ្ចឹងមើលណែខ្មៅស្រស់តែម្ដងដូចញោមស្រីអាត្មាអញ្ចឹងញោមខ្មៅអាត្មានេះឈ្មោះភិក្ខុសក្យមុនីបុត្តោជាសុមាលីមកពីវត្តសារាវណ្ដេជោកត់លេខ8មកហើយកូនម្ចាស់ព្រះអង្គគ្រូខាងនេះណែប្រភ័ក្រឲ្យប្រប្រឹមប្រប្រៃមុខឲ្យស្មើឆេញនៅគ្មានអញ្ញមអញ្ញែមអីសោះនេះនឹងកូនម្ចាស់ព្រះអង្គគ្រូព្រះមណៈព្រះមហាបានសំបាននឹងបរុហើយហុយមកថែមសំទៅទៀតសំមែនប្រភ័ក្រហ្នឹងសំខ្ញុំអត់មានទៅស្អិស្អាយទេសំតំងប្រភ័ក្រហ្នឹងសំហ្នឹងណែចៅរបស់លោកតាបានណាខ្ញុំចៅរបស់តាបានហើយអាត្មានេះជាសមាលាចៅរបស់តាជាពុទ្ធិគុណខាងនោះហេហោហាមិញហេពនាមអីចឹងជាសុខាចឹងហ្នឹងទេអឺចៅតាជាជាដូចគ្នាយើងឈ្នះចៅតាបានអត់យើងឯនេះណែទេជាមួយចៅតាបានឯហ្នឹងហ៎អើតាំងចៅតាជាចៅតាជាចៅតាបានមកទេសនាឲ្យចៅលោកតាសុកស្ដាប់សុកអ៊ីមហ្នឹងចៅរបស់លោកតាសុកខ្ញុំណាចៅរបស់លោកតាខឹមណាចៅរបស់លោកតាខឹមមកម្ចាស់បនស្ដាប់នៅក្នុងថ្ងៃនេះហើយខុសឆ្គងកន្លែងណាអីកុំប្រកែប្រកាន់ម្ដុំតែនេះលោកទេសរៀងលេងបន្តិចបន្តួចអីប្រកាន់ណាម្ដុំហ្នឹងលោករៀងទេដូចជាដូចមិនសូវគ្រប់អញ្ចឹងប្រកាន់ហ្នឹងទៅណៃទេខ្ញុំហ្នឹង
បើអត់ប្រកាន់បានទេអមិនសូវគ្រប់នឹងទៀតបើសិនថាប្រកាន់អាត្មាចេញវិបស្សនាមកបិទភ្នែកព្រាតពេញរោងឥឡូវនឹងហើយឃើញទេប៉ុន្តែឥឡូវទេតាមដំណើរធម្មជាតិញោមអរុយអាត្មាមានកិច្ចត្រូវទេសនានៅខេត្តកពតម៉ោង6 7ខាងមុខនេះដែរទេមិនបានយូរទេតាំង2ម៉ោងអីទេណាញោមបាននេះមើលទៅជឿតថាឡ្មងតែលោកអាចទីទៅ2ម៉ោងអីក៏បញ្ចោបានបញ្ចោបានណោះប៉ិតជាចិត្តល្អណាស់ឥឡូវនេះនៅក្នុងឱកាសពេលនេះខ្ញុំកណាសូមរតនានិមន្តគុណម្ចាស់ចៅបលតាបាននៃនិមន្តមកទេសនានេះព្រះមហាបានសំណាស់ញាតិញោមហើយក្រំរំលឹកគំលើកឃើញថា100ថ្ងៃនៃកាលកិរិយារបស់លោកព្រឹទ្ធាចារ្យខឹមផេងគឺជាការចំណាទុកនៅប្រវត្តិសាស្ត្រក្រុមគ្រួសារមួយនេះដែលស្នាដៃកិត្តិយសសេចក្តីថ្លៃថ្នូរគ្រប់យ៉ាងដែលលោកឪពុកបានផ្ដល់ឲ្យភរិយានិងបុត្របន្សល់ទុកនៅសេចក្តីថ្លៃថ្នូរដល់ស្រគត់ស្រគំមួយនេះចេះសំពះចេះអង្គុយបត់ជើងចេះនិយាយភាសាខ្មែរចេះដឹងគុណមេត្តាដឹងគុណបិតានិងចេះធ្វើបុណ្យចេះធ្វើទានចេះស្ដាប់លោកទេសនាចេះដាក់បាតលោកដោយសារឪពុកនឹងជួយបង្ហាត់ជួយបង្ហាញជួយណែជួយនាំដោយសារម្ដាយនឹងល្អដែរឪពុកនឹងដាក់នឹងល្អដែរនឹងបានកូនប្រុសស្រីនឹងបានក្លាយជាកូនល្អគ្រប់គ្នានឹងបានបើសិនជាមេដានឹងមិនកើតបីដានឹងមិនកើតមិនមែនកូននឹងកើតសំជាមនុស្សល្អនឹងគេក្នុងសង្គមហ្មងហ្នឹងញោមញោមមើលជួយមិនមែនគ្នាមើលណាអើអញ្ចឹងហ្នឹងញោមអញ្ចឹងគឺនៅក្នុងឱកាសពេលនេះចម្រើនពរជូនពុទ្ធបរិស័ទយើងថាកិរិយាដែលកូនប្រុសស្រីបានប្រកបពិធី100ថ្ងៃជូនអ្នកមានគុណជាការប្រកាសឡើងទី1គឺប្រកាសឡើងនូវគុណរបស់បិតាគុណរបស់លោកឪពុកនិងដែលសមទៅនឹងសម្មាទិដ្ឋិដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាអដ្ឋិមេត្តាអដ្ឋិបិតាមេត្តានឹងមានគុណពិតបិតានឹងមានគុណពិតនៅក្នុងលោកនេះកូនប្រុសស្រីណាដែលដឹងគុណមាតាបិតានឹងកូននឹងគេហៅថាមិនទយត់ទេរមែងដល់នៅសេចក្តីចម្រើនមិនចឹងញាតិញោមហើយកូនណាមិនដឹងមាតាមិនដឹងបិតាបដិសេធនៅគុណមាតាបិតាចោលនោះហ្នឹងឯងគឺថារមែងដល់នៅសេចក្តីវិនិច្ឆ័យមិនដល់នៅសេចក្តីចម្រើនឡើយសាធវោហើយអស់លោកជាពុទ្ធបរិស័ទទាំងឡាយសូមនាំគ្នាខ្វល់ខ្វាយតម្កល់នូវគុណនេះទុកដោយល្អប្រពៃចោះបុគ្គលនឹងបាននូវសេចក្តីសុខសេចក្តីចម្រើនព្រោះតែការបានសន្សំទុកនូវគុណដ៏ល្អនេះហើយនៅក្នុងចិត្តសន្តានហើយទី2គឺជាការបានជួបជុំនៅធម្មមិត្តជាការជួបជុំនៅមិត្តជាសប្បុរសនឹងពីទីចិត្តទីឆ្ងាយការរាប់អានមានឯងភេតរៈភាពវិសាសៈសេចក្តីស្និទ្ធស្នាលសពគ្រប់ប្រការនេះបានមកអំពីការរាប់អានគ្នាដោយចិត្តហើយនឹងចិត្តអញ្ជើញមកនឹងមកដោយចិត្តទេមែនទេញាតិញោមឬមករកកម្មារកភួយអត់ទេមានខ្វះអីអានោះនៅផ្ទះមកគោកប៉ុន្មាននេះមកដោយទឹកចិត្តរាប់អានហើយគេទទួលបាយឯបបរនៅនឹងបាយអូណាមួយម៉ានមុខឯងនៅឈ្ងុយខ្ទឹមແນ່ប្រហើប្រហើមកបដាបដាភៀវអញ្ចឹងញោមញាតមកនឹងគឺមកដោយក្តីរាប់អានដោយមេត្តាដោយទឹកចិត្តដល់ក្រៃលែងអញ្ចឹងអាចញាតញោមអ្វីក៏ដោយកាលណាបើមានទឹកចិត្តធ្វើអីក៏បានធ្វើអីក៏កើតនឹងពុទ្ធរូបមួយព្រះអង្គធំញាតញោមគួរជាទីជ្រះថ្លាណាស់ស្រុកខ្មែរមានតែមួយអង្គញោមនៅឯវត្តសន្តិវ័នយើងភ្នំអត្តរសនោះចិត្តរួចហើយញាតញោមនឹងកសាងដោយលោកមហាឧបាសិកាសុកអេមក្នុងពុទ្ធបរិស័ទទូទាំងប្រទេសជ្រះថ្លាញាតញោមឃើញពុទ្ធរូបពេលណាគឺមានសេចក្តី
រលឹកនឹកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធជ្រះថ្លាក្រៃលែងញាតិញោមណាអនុមោទនាបុណ្យពុទ្ធរូបពុទ្ធបូជាមហាតេជោណាញាតិញោមណានិងវិសាខបូជាមេកបូជាហើយថ្មីថ្មីគួរជាទីជ្រះថ្លាក្រៃលែងដែលភ្នំអត្រិសទេតបងគ្នាហ្នឹងមើលពីណាខ្លះធ្លាប់ទៅភ្នំអត្រិសលើកពហោះមើលលើកមើលអូសាធុកម្ដុំតនេះមានលើកខ្ពស់ឯខ្លាចគេស្គាល់ណាភ្នំអត្រិសស្គាល់ភ្នំអត្រិសទាំងអស់គ្នាអាត្មាស្គាល់តាំងពីតូចតូចភ្នំនឹងញាតិញោមនឹងណាបានទៅចូលរួមរហូតតាំងពីបនប្រសពព្រះអង្គគ្រូសំមុនធឿនអីក៏ទៅចូលរួមតាំងពីប្រសពលោកបនជាប់នៅវត្តនឹងរហូតទាំងនៅឆាន់ចង្ហាន់នៅនឹងជាឆ្ងល់ពីអ្នកណាអ្នកឧបត្ថម្ភចង្ហាន់ទាំងរយអង្គទៅមកជួបថ្ងៃនឹងឯងញាតិញោមមហាបាសិកាសុកអីមអ្នកឧបត្ថម្ភមានសេចក្តីជ្រះថ្លាគ្រាន់តែឃើញភ្ញាក់ព្រឺតមកញាតិញោមទេអត់ចង់ចាញ់ចាញ់បនញោមបាទឥឡូវនេះនៅក្នុងឱកាសពេលនេះបននេះឯងគឺប្រកាសឡើងនៅការនាំមកនៅភាពស្និទ្ធស្នាលជាមិត្តភាពដល់ក្រៃលែងនៅក្នុងពុទ្ធសាសនាហើយទី3បននេះឯងដែលជាការកើតឡើងមកប្រតិទៅគឺជាការលើកកម្ពស់នៅព្រះពុទ្ធសាសនាវិស័យព្រះពុទ្ធសាសនាលើកកម្ពស់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធឃើញទេបាប់ផ្លែឡើងអ្នកមហោតាសាភកវៈតោចេះសោធរនឹងគឺព្រះពុទ្ធសាសនាស្ដាប់ប្រសងចម្រើនព្រះបរិត្តសត្វតែជាធោអាព្រះពុទ្ធសាសនាសក្កេកាមេចរូបេហើយប្រគុនម្ចាស់រតនាព្រំសហម្បតីព្រមាអេអានឹងក៏ព្រះពុទ្ធសាសនាដែរណាញាតិញោមហើយលោកទេសនានិមោតសៈចត្តារោធម្មាបោបោពុតព្រះមហាថែដល់ចម្រើនបោអាហើយអាវុសោអនុថែដល់ចម្រើនគឺសត្វតែព្រះពុទ្ធសាសនាអាលោកណែលោកអាចារ្យលោកយ៉ាងកេងដឹកនាំអីមេនីអាការសត្ថាយាទេវតាអញ្ចឹងទៅក៏សុទ្ធតែជាពុទ្ធសាសនាអញ្ចឹងបុណ្យទាំងមូលនេះជាការបង្ហាញថាម្ចាស់បុណ្យគឺជាពុទ្ធបរិស័ទម្ចាស់បុណ្យគឺជាអ្នកកាន់នៅព្រះពុទ្ធសាសនាណាញាតិញោមនឹងហើយប្រការមួយទៀតនោះបុណ្យដែលកើតឡើងនៅក្នុងពេលនេះគឺជាការឲ្យទានគឺជាការធ្វើនៅធម្មទានជាការធ្វើនៅអមិសទានដល់ក្រៃលែងមែនអស់តែទេញោមអស់ច្រើនមែនតើណាហ្នឹងគាត់នៅវងភ្លេងចិត្តមករោងគាត់នៅអង្គុយដាក់តែភ្លេងហ្នឹងចង់ពេញរោងបាត់ទៅហើយអានៅតុកទទួលបច្ច័យកណោះហ្នឹងណាផ្លូវនៅភ្នំពេញយើងកន្លែងធ្វើបុណ្យរឿងឈៀនតែតែប៉ុណ្ណោះឯងប៉ុន្តែគ្រាន់ថាទឹកចិត្តម្ចាស់បុណ្យវាធំជាងហ្នឹងឃើញទេហ្នឹងទឹកចិត្តភ្ញៀវអញ្ជើញមកបន្តិចបន្តួចជាប់ដៃក៏ប៉ុន្តែទឹកចិត្តនៃការរាប់អានវាធំជាងហ្នឹងអញ្ចឹងគឺជាការប្រកាសនៃការឲ្យទាននិងការស្ដាប់ពធជាការធ្វើធម្មទានផងបុណ្យហ្នឹងគឺជាការធ្វើនៅទានដល់ក្រៃលែងផងម្យ៉ាងទៀតជាការកប់កណប់បន្ទុកនៅក្នុងចិត្តសន្តានកណប់មាន4របស់ណាដែលគេកប់របស់នោះគេហៅកណប់មែនទេញាតិញោមញោមអើយមិនជួយប្រាប់ផងញាប់ពេកអីមិនញាប់ពេកទេមួយមួយមកវិញណាកណប់ពាក្យថាកណប់ប្រែថារបស់ណាដែលគេកប់នោះឯងគេហៅថាកំកណប់ណារបស់ណាដែលគេកប់ហៅថាកំណប់ចង់និយាយថារបស់នោះមានតម្លៃដែរព្រោះអីខ្លះក៏គេកប់ដែរដូចខ្មោចនោះមិនគេកប់តែនោះមិនមែនកណប់ទេញោមណាហ្នឹងហើយអញ្ចឹងគឺរបស់ណាដែលគេកប់ឲ្យមានតម្លៃបានហៅថាកំណប់អញ្ចឹងព្រះអង្គសំដែងកំណប់ក្នុងសាសនាមាន4យ៉ាងណាកំណប់ក្នុងសាសនាមាន4យ៉ាងទី1គឺថាចាំងកមនិធិកំណប់ដែលកំរើកបានដែលធ្វើចលនាបានដូចជាពពែ
ដូចជាទាសាទាសីកូនប្រុសកូនស្រីនឹងសត្វតែទ្របរបស់យើងកំណត់របស់យើងឯណាអត់មានបុតអត់មានកំណត់ទេណាញាតិញោមញោមអើយម៉េចទៅហើយញាក់ពេកឯងម៉េចបានមុខជូរហួយស្ដាប់ដូចគ្មានបានមួយម៉ាត់នេះអើវញាក់ប្រាប់មកអាពុទ្ធូបន្តិចកុំឲ្យលឿនពេកឯងម៉េចកុំទៅ120បាត់ទៅហើយអញ្ញាតទៅកពោតតាមពិតអាទេសព្រោះមិនមែនទេញាច់អញ្ចឹងឯងមកពីបញ្ញាទៅកពោតបានញាប់អញ្ចឹងអើហើយថាទេសជាមួយព្រះអង្គគ្រូប្រកេតធំមោមិនសាយតើបើមកកូនព្រះអង្គគ្រូមកចំនួនអញ្ចឹងរត់ទៅញាប់ទៅទៀតឯញោមណាឲ្យឆាប់បានដល់លោកចាស់ឆាប់បានទេសអញ្ចឹងគឺកំណត់មាន4យ៉ាងទី1ចាំងកម្មនិធិកំណត់ដែលធ្វើចលនាបានកម្រើកបានណាញាតិញោមនឹងដូចជាគោដូចជាបបែជាមដូចជាសัตว์ចិញ្ចឹមផ្សេងផ្សេងដែលយើងមាននៅជាទ្រព្យរបស់យើងទាសាទាសីកូនប្រុសស្រីទី2ថាវរនិធិកំណត់ដែលរឹងមាំដូចជាផ្ទះដូចជាដីដូចជាស្រែដូចជាចំការរបហត្តានឹងឯងជាកំណត់ទី2កំណត់ទី3ព្រះអង្គសម្ដែងថាអង្គសមនិធិគឺចំណេះដឹងកំណប់ដែលនៅជាប់ខ្លួនទៅចោលលួយមិនបានគឺចំណេះដឹងហ្នឹងកំណប់ទី3ហើយដល់កំណប់ទី4ព្រះអង្គត្រាស់សម្ដែងថាអនុគាមិកនិធិបន្ទាប់ពីស្លាប់ទៅយកកំណប់ហ្នឹងទៅបានទៀតព្រះអង្គសម្ដែងថាបានដល់បុណ្យកុសលទាំងឡាយអញ្ចឹងបុណ្យនេះគឺជាការកប់នៅកំណប់ទុកញាតិញោមបានកប់បុណ្យទុកហើយថ្ងៃហ្នឹងស្លាប់ទៅយកកូនទៅតាមបានទេមើលជួយឆ្លើយគ្នាមើលអ្នកអសោយយាយសោយមកអត់ហ្នឹងបែរនៅចាំចៅហើយតាមើលឃើញណាយកទៅអត់បានសោះអវ័យទាំងអស់យកទៅអត់បានបានញោមញាតិពុទ្ធបរិស័ទញោមមហាបាសិកាលោកខំប្រឹងបំពេញបំកសលលោកច្រើនណាញាតិញោមឲ្យបត្រៃបិដកមិនដឹងប្រមាណ100ចប់ប្រមាណ1000ចប់ទៅទូទាំងប្រទេសនឹងហើយនឹងបន់ជួយដោយសង្កហៈផ្សេងផ្សេងជាច្រើនមួយថ្ងៃមុននេះមុនប្រសង់ទៅភូមិគ្រឹះផ្ទាល់មកពីសម្ដេចសង្ឃមកពីសិរីលង្កាអីហោហែហេឡូអីចឹងទៅលោកសេចនិយាយធរដាក់យើងស្ដាប់សូវបានណាអីស្ដាប់សូវបានមើលខ្លួនឯងស្ដាប់បានខ្លះចឹងស្ដាប់គ្មានបានទាំងអស់ហ្មងលង្កាភាសាខ្ញុំអង្គគ្រូកណេះអ្នកភាសាលោកប្រហែលជាអាចទៅបានចៅតបាននេះយល់មកហ្នឹងហើយញាតិញោមទាំងអស់គ្នាអញ្ចឹងគឺសូមជាអ្នកប្រមូលនៅកំណប់បុណ្យនេះឯងទុកក្នុងចិត្តកណប់នឹងឯងហើយដែលអាចយកទៅតាមខ្លួនយើងបានទាំងអស់គ្នាស្លាប់ទេចំក្រោយស្លាប់ទេទាំងអស់គ្នាហ្នឹងមើលថាតាមអាត្មាទាំងអស់គ្នាឮឮទាំងអស់គ្នាណាទេបំផុតបើមិនដុតគឺកប់ទីបាញ់ចប់បើមិនកប់គឺដុតហ្នឹងហើយយកមួយណាយកទៅណាហ្នឹងហើយតាមសទ្ធាជាថ្លារៀងរៀងខ្លួនតែប៉ុណ្្នឹងឯងមុខយើងទាំងអស់គ្នាអ្នកនៅក្នុងរោងអ្នកនៅក្រៅរោងអ្នកនៅលើក្រែទេអ្នករតនាព្រំអីនេះទាំងអស់គ្នាហ្នឹងអត់រស់ទេញោមទៅមុខទៅមិនរស់ទេយើងណោះមែនទេមិនរស់ទេមុខហ្នឹងអត់បាន100ឆ្នាំទៀតចាំប៉ុងឯងនិយាយអារឿងមិនរស់ហើយមកដឹកជ្រូកទាំងត្រង់កាត់ចឹងចង់អស់ធោះបាទអនុខ្វះម៉ោងដឹកហ្នឹងមិនដឹកផ្លូវផ្សេងមកដឹកផ្លូវមហាថាអនុថែកំពុងឲ្យនិយាយពីកណប់នេះ